មួយនឹងកូនម៉ាក់មិនអាក្រក់ទេហើយស្អាតទៀតម៉ាក់កុំបញ្ចូលកូនដឹងថាក្នុងចិត្តដួងច័ន្ទមានតែវាសនាម្នាក់ទេបើកូនដឹងហើយគឺជាការល្អកាត់ចិត្តពីក្មួយច័ន្ទទៅកូនណានាងហើយនៅណាហ្នឹងខ្ញុំនៅតាមផ្លូវចុះសម្រាប់ឯងនៅណាហ្នឹងខ្ញុំនៅចាំក្នុងផ្ទះនាងហ្នឹងណាខ្ញុំទៅដល់ហើយហើយឆាប់ឡើងចាហើយចេញពិសាផ្លែឈើចាអរគុណហើយចាអរគុណមនុស្សអាក្រក់ម៉ែអូអញ្ជើញអ្នកនាងចាអរគុណសម្រាប់ធ្វើមកអញ្ចឹងអាក្រក់មើលណាសម្រាប់អង្គុយទៅឈរអញ្ចឹងប្រយ័ត្នស្រង់ណាលីអូរឹមណាចាឯងមកនេះប្រហែលជាមានដំណឹងរបស់វាសនាមកប្រាប់ខ្ញុំហើយមើលទៅថាអញ្ចឹងក៏បានណែព្រឹកមិញនេះណាគ្នាបានជួបពីដាវស្រាប់តែនេះពីដាវនោះគេនិយាយថាវាសនាមានសេចក្តីសុខហើយអញ្ចឹងមានតែពីដាវដឹងថាវាសនាណែណាប្រហែលហើយប៉ុន្តែពីដាវគេលាក់យើងខ្ញុំក៏យល់ដូចនេះដែរតែគេយ៉ាងម៉េចទៅចាន់តែគេកិច្ចបានហេតុអីបានជាវាសនាគេកិច្ចពីពួកយើងអញ្ចឹងរឿងនេះចាំស្អែកទៅជួបនឹងពីដាវប្រកាសជាដឹងរឿងពិតជាមិនខានបើចង់បាន memory ទៅជាមួយខ្ញុំជុំមន្ត្រីការខ្ញុំមិនទៅទេបើមិនទៅក៏ត្រូវតែទៅដែរពីដាវកាលណាខ្ញុំខំតដារដឹងអីមកនៅទីនេះទៅវិញណែខ្ញុំសួរថាទៅឬកំដៅចាំថ្ងៃក្រោយចុះព្រោះខ្ញុំមានការជាមួយករណីបន្តិចតែខ្ញុំថានាងគួរទៅប្រសើរណាពីដាវមានការអីសំខាន់ជាមួយគេមែនទេគ្មានទេតោះបើមានការទៅផ្ទះខ្ញុំទេករណីមានការអីជាមួយខ្ញុំមែនទេប្រកាសជាមានខ្ញុំឮវាសនាប្រាប់ថាពីដាវដឹងកន្លែងវាសនានៅតើអាចប្រាប់ខ្ញុំបានទេការពិតខ្ញុំអត់ដឹងថាវាសនានៅណាទេតែប្រហែលថ្ងៃមុនវាសនាគេមកផ្ទះខ្ញុំមិនតាន់បាននិយាយស្រួលបួលផងស្រាប់តែពេលនោះសម្រាប់ក៏មកដល់វាសនាក៏គេចបាត់ទៅខ្ញុំឆ្ងល់ណាស់ហេតុអីបានជាវាសនាគេចមុខខ្ញុំនឹងចាន់ខ្ញុំប្រកាសជាអត់ដឹងមែនបើពីដាវដឹងប្រាប់ខ្ញុំផងណាខ្ញុំថាករណាប្រកាសជាដឹងសុំទោសខ្ញុំយកផ្ទះហើយពីដាវរកនឹកមើលខ្លួនឯងទៅទូរស័ព្ទដល់លោកអ្នកហៅមិនអាចទាក់ទងបានទេណាពេលនេះហេតុអីចាំបាច់បិទទូរស័ព្ទ
Hello, ai mà nè ai niên niên. Bằng xem, tập bàn khuya. Cha, tới hai nè niên. Banដំណឹងពីវាសនាទីករណាណាអត់ទេពីដាវគេលាក់នឹងយើងហើយពីដាវគេថាអត់ដឹងថាវាសនានៃណាទេដល់ឃើញសម្រាប់វាសនាក៏គេចបាត់ទៅអូហូយហើយនេះជាកំហុសរបស់សម្ដេចមែនទេបងតាពីដាវមាននិយាយអីប្រាប់បងទៀតទេមានតែបងអត់យល់គេថាហេតុផលដែលវាសនាគេចមកពីយើងគឺមកពីពួកយើងមិនក៏មានរឿងបែបហ្នឹងយើងថាមិនសមទេខ្ញុំថាគង់តែមានថ្ងៃទេណែនាងនិយាយអីអត់ក្បាលអត់កន្ទុយអញ្ចឹងនោះមាននិយាយអីប្រាប់បងទៀតទេមានតែបងអត់យល់គេថាហេតុផលដែលវាសនាគេចមកពីយើងគឺមកពីពួកយើងមិនក៏មានរឿងបែបហ្នឹងយើងថាមិនសមទេខ្ញុំថាគង់តែមានថ្ងៃទេណែនាងនិយាយអីអត់ក្បាលអត់កន្ទុយអញ្ចឹងនោះចាំស្អែកទៅជាមួយខ្ញុំមិនចេះករណាចុះមានអាណាទៅដឹងទៅវាសនាមិនគួរធ្វើបែបនេះទេយើងគួរតែប្រឈមមុខនឹងការពិតដើម្បីកុំឲ្យអ្នកដទៃយល់ច្រឡំចំពោះយើងតែខ្ញុំតែស្អីវាសនាត្រូវតែប្រឈមមុខនឹងការពិតហើយបើពុំនោះទេគេនឹងចោទថាវាសនាគឺជាមនុស្សរមើលគុណណាអ្វីគ្រប់យ៉ាងខ្ញុំធ្វើគឺមានមូលហេតុដូចខ្ញុំបានប្រាប់ពីដើមមុនអញ្ចឹងមូលហេតុអីព្រោះតែចាន់ខ្ញុំអង្គុំមើលមនុស្សខុសសោះតែយើងចាន់សម្រាប់ខ្ពើមមនុស្សអាក្រក់យ៉ាងនេះវាសនាចាន់ខ្ញុំមិនដែលភ្លេចគុណដែលចាន់នឹងល្អុំដែលមានមកលើរូបខ្ញុំទេតែខ្ញុំចាន់កុំយល់ច្រឡំជាមួយខ្ញុំអីមានពេលខ្លាំងខ្ញុំមានកង្វល់វាសនាគេជាអ្នកផ្ដល់កម្លាំងចិត្តដល់ខ្ញុំសូមចាំជឿចុះវាសនាមានរឿងអីមិនក៏មិនជម្រាបលោកប៉ាទេណែនាងកុំទុនចិត្តឲ្យសោះណាយើងទៅវិញចាប់ពីថ្ងៃនេះទៅអស់មិត្តភក្តិជាមួយគ្នាហើយសម្រាប់គួរទុកពេលឲ្យខ្ញុំខ្លះទៅមែនហើយខ្ញុំតែសិនហើយតើឥឡូវវាសនាទៅណាវិញជីវិតគឺជាការតស៊ូនារដីជួយកាត់មើលប្រុសស្រីនៅជាមួយគ្នាពីរនាក់ខ្ញុំណាមិនជឿថាវាស្នាស្លាញ់ពីដាវនោះទេបើគ្មាននៅផ្ទះពីដាវធ្វើអីហើយកិច្ចមុខពីយើងទៀតណែនាងកុំកាន់ជើងគេឲ្យសោះណាធ្វើចិត្តឲ្យស្រឡះទៅលើលោកនេះគ្មានបញ្ហាអីដែលថាมันអាចដោះស្រាយបាននោះទេវាស្នាប្រហែលជាមានផលវិបាករបស់គេចាប់ពីថ្ងៃនេះទៅខ្ញុំឈប់ខ្វល់ពីរឿងគេទៀតហើយបលែងទៅចៅណែពីដាវនិយាយទៅឲ្យធូកហើយណាបលែងទៅតោះពិសីទៅឲ្យធូក